ស្រីអ្នកទាំងអស់គ្នាឥឡូវនេះយើងមកជួបគ្នាពិសារជាថ្មីទៀតហើយជាមួយនឹងប្លុកញ៉ាំញ៉ាំថ្ងៃនេះខ្ញុំមកជាលក្ខណៈគ្រួសារសំខាន់មើលហាងគេផងអូយមាននិកគរគោមានជូអាំងប៉ាវមានអីទៀតចិត្តចូលតាមចិត្តណោះហើយមើលមកឡើងតំណងហើយមើលមានអាមានអាំងត្រីឲ្យមើលលេងទៀតតំណងរបស់គេហ្មងហាងនឹងខ្ញុំមិនសាមញ្ញាំអីពីព្រោះសុបប៉ែនៅនឹងឆ្ងាញ់ មើលទៅជ្រលក់គេផងមានគ្រឿងឲ្យដាក់គ្រប់មុខហ្មងឥឡូវនេះម្នាក់ម្នាក់កំពុងតឹងគុយរងចាំសុពពូហើយក៏អូពូបដាបដាហើយសុបអត់ទាន់ពុះទៀតឥឡូវសុបរបស់យើងចាប់ដើមពុះតិចតិចហើយហើយចាប់ដើមមានអ្នកលុកមួយមួយហើយអូយក្លៀនខ្លាំងណាស់ខំចាំយូរហើយជាពិសេសបងប្រុសគាត់ក្លៀនខ្លាំងណាស់មើលទៅតំណងអត់ឆ្ងាញ់អត់ បាច់ឆ្លើយឯងគាត់នៅមើលមុខក៏ដឹងតែឆ្ងាញ់ដែរឃ្លៀនយាយទៅសុបប៉ែនៅនឹងបើកយូរហើយខ្ញុំក៏អាសាទៅញ៉ាំនៅនឹងដែរគាត់ថានៅនឹងល្បីសុបប៉ែឆ្ងាញ់អញ្ចឹងហើយបានខ្ញុំចង់ណែនាំទាំងអស់គ្នាថាបើសិនជាចង់ញ៉ាំសុបប៉ែដែរមានរសជាតិឆ្ងាញ់ឲ្យទៅសុបប៉ែមេគង្គនឹងទៅពីព្រោះខ្ញុំញ៉ាំ4-5ឆ្នាំហើយនៅនឹងអត់ញ៉ាំសុបប៉ែគឺញ៉ាំនៅនឹងហើយ តែទាំងជីខ្លាចគេញ៉ាំអស់ដូចដាក់ចានសិននឹងគឺជាកសោមដោះពពែអាំងឈ្ងុយមែនតើតោះតោះតោះចាប់ដាំញ៉ាំហើយចឹងនឹងថារសជាតិមិនដែរអូមួយម៉ាត់សិនរាល់ដងសដកគីឡូដល់ពេលមកញ៉ាំស៊ុបនេះសុំមួយថ្ងៃហើយញ៉ាំសិនហើយមើលតែមាត់ក៏ដឹងដែរថាឃ្លៀនបណ្ណែ មើលតែហូចាប់ចេញឆ្នាំងសុបឡើងហុយហ្មងណាញ៉ាំអាម៉ាត់សិនចង់ដឹងតែឆ្ងាញ់ប៉ុណ្ណាមើលតែមាត់ទៅដឹងអី ដល់វគ្គញ៉ាំកសោមដោះពពែអូជាម្ហូបដែលខ្ញុំចូលចិត្តខ្លាំងមែនតើនិយាយថារសជាតិវិញគឺឆ្ងាញ់ហើយល្ងខ្ទិះហ្មងណា នេះអស់មួយឆ្នាំហើយចាំមើលថែមួយឆ្នាំទៀតបើអត់ចិត្តនិយាយពីថាម្នាក់ម្នាក់អូបែកញើហូរញើហើយដូចសារញ៉ាំស៊ុបនិយាយទៅស៊ុបប៉ែនឹងបើសម្រាប់អ្នកដែលអត់ចូលចិត្តក្លិនប៉ែក៏អាចញ៉ាំបានដែរព្រោះថាស៊ុបនឹងអត់មានខ្ញុំញ៉ាំទៅអត់មានធំក្លិនប៉ែអញ្ចឹងបើសិនជាអ្នកដែលថាគាត់អត់សូវចូលចិត្តក្លិនប៉ែតែចង់ញ៉ាំសាច់ប៉ែអាចមិនញ៉ាំនៅនឹងបាន ហយហយហ្មងណាគាត់នឹកឃើញក៏ឃ្លៀនដែរមកមើលវីដេអូខ្លួនឯងវិញអូឡើងចង់លេបទឹកមាត់ឲ្យឃ្លៀនទាំងយប់ហ្មងណាគាត់នឹកឃើញអូឃ្លៀនណាឥឡូវដល់វគ្គញ៉ាំទឹកស៊ុបម្ដងនិយាយថាទឹកស៊ុបគឺមានជាតិហ្មងណា អត់ហ៊ានជេរច្រើនទេព្រោះអីខ្លាចគេតារាមញ៉ាំអស់អញ្ចឹងនឹងថាអូនិយាយពីញ៉ាំយោញ៉ាំយោហ្មងណាបងប្រុសឃើញអាណិតពេកក៏តែប្រឹងថតប្រឹងថតហើយអត់ខ្លាចប្អូនរបស់បានញ៉ាំអូច្រឹងប្រឹងចាប់ឲ្យប្អូនព្រោះអីឃើញប្អូនឡាយតែថតរហូតខ្លាចគេញ៉ាំអស់ដល់ពេលអញ្ចឹងចាប់ឲ្យប្អូនណូណាទៀតបានបងផលល្អអញ្ចឹងមកទៀតឯងកូនស្វា คนสวานนั่งเอาตะเคยแม่ทอดวิดีโอดังโจมาไอ้ยี่ปีโจจัดนะเฮงกล้ามาราโมยฮัลโหลยี่ปีท่าไปเมื่อวิดีโอคนไอ้มาโอ้ยเคยคนไอ้ยำยำดอกก้อยโดยให้ท่าอัดใบหมันไงยังอ่ะยี่ปีเคลียนคลังแต่นะมือ ដល់វគ្គនេះសូមញ៉ាំតែម្ចាស់នេះទៀតទេឈប់ញ៉ាំឲ្យខ្លាច់ធាត់
nâng để xa khách thoát đấy nè nhằm bằng nâng á nè. Tại bà xin chị ớt khách thoát đấy phải chạy nhằm chờn chừng nâng tiệt. Sụp ngày môn nâng cứ chân anh khăn mình tên mong á, ôi nhằm nhằm ớt chờn mình tên. Bê để nhằm nâng ớt cất ta thoát đi, bê để nhằm hai mà cất ta ơi, khuôn em cô nà nhằm chờn chân nghe thoát đấy, hai bà sở rõ cả lô à. Vậy tới chân xa bàn tay tốt chất khuôn ai ạc bàn. Đó bây chân tới thời tình nhằm sân này hay nhằm hai chồng kết tiết tại. Lời nít đào việc bằng em liền một mặt đó là nôm nâng cà phê tinh kia máu mà tận nôm tập chế chắc snow sẽ đái đào phê hai máu bản nâng thở nôm cái tua snow sẽ đái ta hãy plei su nè luôn. Mình ấy chẳng anh bác kê ta. Ok, video mọi nhóm mình tập bằng năng tế. Chăm chúc khả nha video. Cảm ơn các bạn. Bye bye.